Alhamdulillahi Rabbil Alamin wassalatu wassalamu ala asyrafil anbiya wal mursalin nabiyina Muhammad wa ala alihi wa sahbihi ajma'in amma ba' wassalamualaikum warahmatullahi wabarakatuh Bapak dan Islam dan lagi tirup an yang ta kamati swayul pi atanai ni Quran tengah ni ki yang swayul tengah ni pi atanai ni surah tur ayat ti mui dal ayat ti dapar mui surah tur ni ki ci surah makkiyah menitah ci profet surah da'ala surah bacau ang Nabi yang Muhammad sallallahu alaihi wasallam namun pil dan Nabi yang Muhammad sallallahu alaihi wasallam man hijrah tu Madinah menitah ni kena nak kal Makkah hai ជា ប្រភេទ សូរ៉ា ដែល អល់ឡោះ សូរ៉ា បាន ផ្ដោត ជា ពិសេស ទៅ លើ បញ្ហា អាកីដាហ បញ្ហា គោល ជំនឿ ព្រោះ យើង ដឹង ថា សូរ៉ា មក្គីយ៉ា ជា ទូទៅ អល់ឡោះ សូរ៉ា ផ្ដោត ជា ពិសេស គឺ ទៅ លើ បញ្ហា អាកីដាហ ដោយ ការ ដាវ៉ា របស់ នប៊ី យើង មូហាម៉ាត់ សល្លល្លាហ៍ សាឡាម នៅ ក្នុង ដំណាក់ កាល មក្កា គឺ ផ្ដោត ទៅ លើ បញ្ហា អាកីដាហ ការ ជឿ ជាមួយ អល់ឡោះ សូរ៉ា ដែល ជា ម្ចាស់ តែ មួយ ហើយ ការ ជឿ ជាមួយ ថ្ងៃ ប្រាក់លោក មាន ន័យ ថា ក្រោយ ពេល ស្លាប់ យើង នឹង ត្រូវ អល់ឡោះ សូរ៉ា ធ្វើ ឲ្យ រស់ រៀន មាន ជីវិត ឡើង វិញ ហើយ ជំនុំ ជម្រះ អ្នក ដែល ធ្វើ ល្អ គឺ ទទួល បាន ការ តប ស្នង ល្អ គឺ ឋាន សួគ៌ របស់ អល់ឡោះ សុបហានាហ៊ូ វ៉ាតាឡា ដល់ឡែក អ្នក ដែល គាត់ មិន បាន ធ្វើ ទង្វើ ល្អ ទេ គាត់ ជា អ្នក ដែល សាង នៅ ទង្វើ អាក្រក់ គាត់ នឹង ត្រូវ ចូល ឋាន នរក របស់ អល់ឡោះ សុបហានាហ៊ូ វ៉ាតាឡា ដែល ស័ក្តិ សម នឹង ទង្វើ ដែល គាត់ ធ្វើ កាល គាត់ នៅរស់ នៅ ក្នុង លោកិយ សូរ៉ា នេះ អល់ឡោះ សូរ៉ា បាន ចាប់ ផ្ដើម នៅ ការ ស្បត់ អូឌូ បិល្លាហ៊ី មិនាស សៃតានីរ រ៉ាជីម បិស្មិល្លាហ៍ រ៉ាហ្មានីរ រ៉ាហ៊ីម والطور وكتاب مسطور في رق منشور والبيت المعمور والسقف المرفوع والبحر المسجور إن عذاب ربك لواقع الله سبحانه وتعالى بانشاب دام سراح نريد داوي كاسبات والطور مني تاسبات نن بنم طور بنم طور نكي جي بنم دا الله سبحانه وتعالى طب بانوي من طول دكان نبي موسى عليه السلام وي جي بنم موي دا من لأكنا تمتين هاي ينن تا الله سبحانه وتعالى عيسبات نن مخلوقنا كو بان دا دا ترون برتنا តែ សម្រាប់ យើង ជា អ្នក អ៊ីស្លាម គឺ មិន អាច ស្បត់ នឹង អ្វី ក្រៅ ពី អល់ឡោះ សុបហានាហ៊ូ វ៉ាតាឡា បាន នោះ ទេ ព្រោះ ការ ស្បត់ នឹង អ្វី ផ្សេង វា អល់ឡោះ សុបហានាហ៊ូ វ៉ាតាឡា ត្រូវ បាន ចាត់ ទុក ថា ជា ទង្វើ ស៊ីរិច ជា ទង្វើ ស៊ីរិច នប៊ី សល្លល្លោះ អ៊ីស្លាម បាន ប្រសាសន៍ ថា មិន កាណ ហាលីហ្វាន់ ហ្វលយះលីហ្វ បិល្លាហ មាន ន័យ ថា បុគ្គល ណា ដែល គាត់ ចង់ ស្បត់ ចូល ឲ្យ គាត់ ស្បត់ នឹង អល់ឡោះ សុបហានាហ៊ូ វ៉ាតាឡា អញ្ចឹង អល់ឡោះ សុបហានាហ៊ូ បាន ស្បត់ ថា វត្តូរ ស្បត់ នឹង ភ្នំ ទូរ វគីតាប៊ីម មស្ទូរ ហើយ ស្បត់ នឹង កម្ពី ដែល ត្រូវ បាន គេ កត់ ត្រា ស្បត់ នៅ កម្ពី ដែល ត្រូវ បាន គេ កត់ ត្រា អុលម៉ា មួយ ចំនួន បក ស្រាយ ថា កម្ពី ដែល ត្រូវ បាន គេ កត់ ត្រា កន្លែង នេះ គឺ សម្រាប់ លើ កូរ៉ាន ដែល អល់ឡោះ សុបហានាហ៊ូ បាន បញ្ចុះ មក ហើយ អុលម៉ា មួយ ចំនួន ទៀត គាត់ ថា សម្ដៅ លើ លោះ មះហ្វូស មាន ថា បញ្ជី កំណត់ ត្រា នៅ លោះ អល់ មះហ្វូស ហ្វី រ៉ាកិម មិនស៊ូរ នៅ ក្នុង ស្បែក ដែល ត្រូវ គេ លាត ត្រដាង នៅ លើ ស្បែក ដែល ត្រូវ គេ លាត ត្រដាង والبيت المعمور هاي لاصولا بان سبات نن بيت المعمور بيت المعمور គឺ ជា ទី កន្លែង មួយ ដែល មលាអ៊ីកា ធ្វើ ឥបាដាត ទៅ ជាមួយ អល់ឡោះ សុបហានាហ៊ូ វ៉ាតាឡា នៅ លើ មេ ជាន់ ទី 7 ជា កន្លែង ដែល មលាអ៊ីកា តវ៉ាហ្វ ធ្វើ ឥបាដាត ទៅ ជាមួយ អល់ឡោះ សុបហានាហ៊ូ វ៉ាតាឡា វា គឺ ជា កាបាហ របស់ មលាអ៊ីកា នៅ លើ មេ ជាន់ទី 7 នប៊ី សល្លល្លោះ អាឡៃហ៊ី វ៉ាសាឡាម បាន មាន ប្រសាសន៍ ថា البيت المعمور في السماء السابعة មាន ន័យ ថា بيت المعمور នៅ លើ មេ ជាន់ ទី 7 يدخله كل يوم 70,000 ملك ثم لا يعودون إليه حتى تقوم الساعة ជារៀង រាល់ ថ្ងៃ គឺ មាន មលាអ៊ីកា 70,000 នាក់ ចូល ក្នុង បៃទុល ម៉ាមូរ ដើម្បី ធ្វើ ឥបាដាត ទៅ ជាមួយ អល់ឡោះ សុបហានាហ៊ូ ហើយ ក្រោយ មក មលាអ៊ីកា ដែល ចូល នោះ គឺ អត់ វិល ត្រឡប់ មក វិញ ទេ អត់ ចេញ មក វិញ ទេ حتى تقوم الساعة រហូត ដល់ ថ្ងៃ កិយាមត សួរ ថា តើ បៃទុល ម៉ាមូរ ធំ ប៉ុណ្ណា ទើប មលាអ៊ីកា ចូល រាប់ ថ្ងៃ 70,000 នាក់ រហូត ដល់ ថ្ងៃ កិយាមត គឺ អត់ ចេញ មក វិញ ទេ មលាអ៊ីកា នឹង ចូល ទៅ ហើយ គឺ អត់ ចេញ មក វិញ ទេ គឺ បញ្ជាក់ ពី ភាព ធំ ធេង នៃ បៃទុល ម៉ាមូរ ហើយ បញ្ជាក់ ពី បរិមាណ ដ៏ ច្រើន លើស លប់ របស់ មលាអ៊ីកា ដែល ធ្វើ ឥបាដា ទៅ ជាមួយ អល់ឡោះ សុបហានាហ៊ូ វ៉ាតាឡា ហាឌីស នេះ គឺ រីកា ដោយ អានាស បិន ម៉ាលិក ហើយ វា គឺ ជា ហាឌីស សហីហ វា គឺ ជា ហាឌីស សហីហ ក្រោយ មក អល់ឡោះ សុបហានាហ៊ូ បាន មាន បន្ទូល ថា វស្សាក្ហ្វ ហ្វ មរហ្វូ មាន ន័យ ថា ស្បត់ នឹង ដំបូល ដែល ត្រូវ បាន គេ លើក មាន ន័យ ថា អល់ឡោះ សុបហានាហ៊ូ ស្បត់ នឹង មេឃ ដែល ត្រូវ បាន គេ លើក ឡើង ដោយ គ្មាន សសរ ដែល ត្រូវ បាន គេ សាង សង់ ឡើង ដែល គ្មាន សសរ ដូច ដែល យើង ទាំង អស់ គ្នា បាន ឃើញ ស្រាប់ នេះ គឺ ជា មក្លោក ដ៏ ធំ ធេង មួយ របស់ អល់ឡោះ សុបហានាហ៊ូ វ៉ាតាឡា ដែល អល់ឡោះ សុបហានាហ៊ូ មាន សមត្ថភាព បង្កើត មក្លោក ដ៏ ធំ ធេង របៀប នេះ ដែល យើង មើល ឃើញ ហើយ គ្មាន សសរ ត្រ ពី ក្រោម والبحر المسجور الله سبحانه وتعالى كبان سبات نغ سموت دال بو بين دوي تك هاي مين علماء មួយ ចំនួន បក ស្រាយ ថា الله سبحانه وتعالى បាន سبات نغ سموت دال ត្រូវ គេ បកាត់ ភ្លើង ឲ្យ ឆេះ សន្ធោ សន្ធើយ គឺ នៅ ថ្ងៃ កិយាមត إن عذاب ربك لواقع យីឃើញ ថា ក្រោយ ពេល ដែល الله سبحانه وتعالى سبات الله سبحانه وتعالى ចង់ ប្រាប់ រឿង យើង
ជារឿងសំខាន់ដែលអល្លោះសុលាអត់ប្រាប់ព្រាមគឺតើតើអល្លោះសុលាស្បាត់សិនក្រោយមកទៅអល្លោះសុលាប្រាប់យើងបញ្ជាក់ថាកិច្ចការនោះគឺជាកិច្ចការសំខាន់អញ្ចឹងនៅត្រង់កន្លែងនេះអល្លោះសុលាបញ្ជាក់ប្រាប់ថាអ៊ិនអាដាបរ៉ាប់ប៊ីកាឡាវ៉ាកិមានថាពិតប្រកបអាដាបរបស់អល្លោះសុលាជាម្ចាស់របស់អ្នកនោះនឹងកើតឡើងយ៉ាងពិតប្រកបមានថាកាលដែលនៅក្នុងទុនយាមិនតន់ឃើញអាដាបពិតប្រកបនៅក្នុងជាហានមនៅក្នុងឋាននរៈរបស់អល្លោះសុលាមិនមែនបានន័យថាវាអត់មានទេគ្រាន់តែមិនតន់ដល់ពេលវេលាមកដល់ប៉ុណ្ណោះអញ្ចឹងអល្លោះសុលាក្រោយពេលដែលស្បាត់នឹងមកខ្លោកជាច្រើនបញ្ជាក់ប្រាប់យើងថាអ៊ិនអាដាបរ៉ាប់ប៊ីកាឡាវ៉ាកិមានថាពិតប្រកបអាដាបម្ចាស់របស់អ្នកអោមូហាំម៉ាត់គឺនឹងកើតឡើងយ៉ាងពិតប្រកបម៉ាឡាហ៊ូមិនដាហ្វីហើយនៅពេលដែលវាកើតឡើងហើយនោះគ្មាននរណាម្នាក់អាចការពារបានទេគ្មាននរណាម្នាក់អាចរារាំងបានទេយោមតមូរុសសមាអ៊ុមរ៉ាគឺនៅថ្ងៃដែលមេឃនឹងរញ្ជួយយ៉ាងខ្លាំងយើងឃើញថាមេឃដែលនៅរក្សានៅភាពនឹងណរបស់វានៅរក្សានៅតលយភាពរបស់វាផ្ដល់ជាជំរកដល់យើងក្នុងការរស់នៅរបស់យើងសប្ដាហ៍នេះនៅពេលថ្ងៃគីយ៉ាម៉ាត់មកដល់វានឹងរញ្ជួយវានឹងរង្គើវតស៊ីរុលជីបាលុសៃរ៉ាចំណែកភ្នំវិញគឺរសាត់ប៉ើងដូចជាដុំពពកប៉ើងដូចជាធូលីប៉ើងដូចជាសំឡេងដែលគេបំផាំងតាមខ្យល់នេះគឺជាសញ្ញាបញ្ជាក់ពីភាពធំធេងនៃថ្ងៃគីយ៉ាម៉ាត់នៅពេលដែលថ្ងៃគីយ៉ាម៉ាត់មកដល់អ្វីអ្វីនឹងមានការប្រែប្រួលសមុទ្រនឹងផ្ទុះឡើងហើយភ្នំនឹងរបើកហើយប៉ើងមេឃនឹងរញ្ជួយអ្វីអ្វីទាំងអស់គឺមានការប្រែប្រួលមិនដូចស្ថានភាពសពថ្ងៃដែលយើងកំពុងតែរស់នៅនោះទេហើយនៅថ្ងៃនោះអល់ឡោះបានបញ្ជាក់ប្រាប់ថាហ្វវ៉ៃលុយោម៉ាអ៊ីឌិលលិលមូកាឌីបីនដូច្នេះអន្តរាយហើយនៅថ្ងៃនោះសម្រាប់អ្នកដែលភូតកុហកអ្នកដែលមិនជឿជាមួយអល់ឡោះស៊ុបហានូតាឡាអ្នកដែលប្រឆាំងនឹងអល់ឡោះស៊ុបហានូតាឡាអ្នកដែលគ្មានជំនឿជាមួយអល់ឡោះស៊ុបហានូតាឡាអ្នកដែលគ្មានជំនឿជាមួយកូរ៉ានអ្នកដែលគ្មានជំនឿជាមួយអ្នកនាំសាររបស់អល់ឡោះស៊ុបហានូតាឡាគឺមូហាំម៉ាត់សាឡាឡោះអាឡៃហ៊ីវសាឡាមអ្នកដែលរៀបរៀងអំពីប្រការត្រឹមត្រូវដែលអល់ឡោះស៊ុបហានូតាឡាបានបញ្ជាក់ប្រាប់អល់ឡោះប្រាប់ថាហ្វវ៉ៃលុយោម៉ាអ៊ីឌិលលិលមូកាឌីបីនមានន័យថាការវិនិច្ឆ័យអន្តរាយនៅថ្ងៃនោះគឺសម្រាប់អ្នកដែលភូតកុហកទាំងឡាយអល់ឡាឌីណហ៊ុំហ្វីខោឌីយ៉ាលអាប៊ូនគឺអ្នកដែលស្ថិតនៅក្នុងការលេងសើចនិងប្រការមិនត្រឹមត្រូវអ្នកដែលលេងសើចនឹងសាសនារបស់អល់ឡោះស៊ុបហានូតាឡាអ្នកដែលមើលស្រាលជាមួយសាសនារបស់អល់ឡោះស៊ុបហានូតាឡាអ្នកដែលមើលស្រាលជាមួយការដាអវ៉ារបស់រ៉ាស៊ូលឡោះសាឡាឡាមអ្នកដែលមើលស្រាលជាមួយគម្ពីរអល់កូរ៉ានរបស់អល់ឡោះស៊ុបហានូតាឡាយោម៉ាយូដាអ៊ូណាអ៊ីឡាណារីជាហាន់ណាមដាអានៅថ្ងៃនោះពួកគេនឹងត្រូវគេរុញបញ្ចូលទៅក្នុងឋាននរកជាហាន់ណាមយ៉ាងពេញទំហឹងមានន័យថាអ្នកដែលប្រឆាំងអ្នកដែលអត់ជឿជាមួយអល់ឡោះស៊ុបហានូតាឡាអ្នកដែលបដិសេធកូរ៉ានរបស់អល់ឡោះស៊ុបហានូតាឡាអ្នកដែលបដិសេធរ៉សូលរបស់អល់ឡោះស៊ុបហានូតាឡាអ្នកដែលមិនជឿជាមួយថ្ងៃគីយ៉ាម៉ាត់អ្នកដែលមិនជឿជាមួយការរស់ឡើងវិញនៅថ្ងៃគីយ៉ាម៉ាត់នៃការជំនុំជម្រះអ្នកដែលមិនជឿជាមួយឋានសួគ៌និងឋាននរកនៅថ្ងៃនោះនឹងត្រូវគេរុញគាត់បញ្ចូលទៅក្នុងឋាននរករបស់អល់ឡោះស៊ុបហានូតាឡាហាឌីហ៊ីណារុលឡាទីគុនទុំប៊ីហាទុកាឌីប៊ូនក្រោយមកគេប្រាប់គាត់ថានេះគឺជាឋាននរកនេះគឺជាភ្លើងនរកដែលពួកអ្នកពីមុនគឺធ្លាប់ពូនកុហកដែលពួកអ្នកពីមុនគឺធ្លាប់មិនជឿអញ្ចឹងថ្ងៃនេះគឺពួកអ្នកឃើញមែនតែនហើយពួកអ្នកព្រោះរសជាតិវាមែនតែនហើយអហ្វសះរុនហាដាអមអន្តុមឡាទុបស៊ីរុនដូច្នេះតើអ្វីដែលពួកអ្នកកំពុងតែមើលឃើញនេះជាមុនអគមមែនទេឬមួយពួកអ្នកមើលមិនឃើញទេឬនៅថ្ងៃនេះគេនិយាយទៅកាន់អ្នកដែលធ្លាប់បរិស័ទនឹងឋានរੂករបស់អល់ឡោះសុលាអ្នកដែលមិនជឿជាមួយឋានរੂករបស់អល់ឡោះសុលាថានៅពេលដែលឃើញផ្ទាល់ភ្នែកគេនិយាយទៅកាន់ពួកគាត់ថាអហ្វសះរុនហាដាតើនេះជាមុនអគមមែនទេដែលពួកអ្នកពីមុនធ្លាប់មិនជឿពួកអ្នកពីមុនធ្លាប់បរិស័ទអញ្ចឹងថ្ងៃនេះពួកអ្នកឃើញផ្ទាល់ភ្នែកថានេះជាមុនអគមឬអមអន្តុមឡាទុបស៊ីរុនឬមួយពួកអ្នកមិនឃើញទេឬវាគឺជាឋានរੂកយ៉ាងពិតប្រាកដអ៊ីស្លោហាហ្វាសប៊ីរូអូឡាតស្ប៊ីរូសវ៉ាអ៊ុនអាឡៃគុមإنما تجزون ما كنتم تعملون ចូលពួកអ្នកចូលទៅក្នុងឋានរੂកចុះទោះជាពួកអ្នកទ្រាំបានឬពួកអ្នកទ្រាំមិនបានក៏ពួកអ្នកត្រូវចូលហើយវាស្មើគ្នាទេសម្រាប់ពួកអ្នកពួកអ្នកមិនអាចជៀសវាងផុតទេអញ្ចឹងដោយសារពួកអ្នកពីមុនប្រឆាំងដោយសារពួកអ្នកពីមុនមិនជឿដោយសារពួកអ្នកពីមុនបដិសេធអញ្ចឹងថ្ងៃនេះពួកអ្នកត្រូវចូលឋានរੂកអ៊ីស្លោហាចូលពួកអ្នកចូលទៅចុះ
Fasbiru aw la tasbiru tu chi pu nak trom ban ru trom man ban nang komdau របស់ vie ko doy sawa on alaikum vie smal khnie te samrap pu nak keu pu nak trul dechul pu nak man aik kech ruoch te innama tujzauna ma kuntum ta'malun ka pat pu nak trul ke top snong ne tngai ni keu doy sa awai dal pu nak tveu pi mun ha doch nae ko mon tos nak datai awai da nak tatul ne tngai ni keu chi phol nei tngveu da pu nak ban sang pi mun កាល ពួក អ្នក រស់ នៅ ក្នុង លោកី ហើយ ដូច នេះ នៅ ក្នុង ប៉ុន្មាន អាយត ខាង ដើម នៃ សូរ៉ា អត-តូរ នេះ អាឡោះ សូឡា ចង់ រំលឹក យើង ជា អ្នក អ៊ីស្លាម ពី ឋាន រស់ របស់ អាឡោះ សូឡា ថា វា មាន ពិត ប្រកប វា នៅ កើត ឡើង យ៉ាង ពិត ប្រកប ហើយ វា គឺ សម្រាប់ អ្នក ដែល ប្រឆាំង នឹង អាឡោះ សុបហានាហ៊ូ វ៉ាតាឡា ហើយ នឹង អ្នក ដែល ប្រព្រឹត្ត ទង្វើ អាក្រក់ ផ្សេង ផ្សេង ដែល អាឡោះ សូឡា ដាក់ គាត់ ដើម្បី លុប លាង នៅ បាបកម្ម របស់ គាត់ ដែល គាត់ បាន សាង وصلى الله على نبينا محمد وعلى آله وصحبه أجمعين.